បាទបងប្អូនបាទត្រូវប្រយ័ត្នឲ្យមែនតែនចំពោះក្មេងកុំឲ្យក្មេងរត់លេងមកផ្ទះកុំឲ្យក្មេងនៅតែឯងព្រោះថាវាអាចមានករណីចឹងបាទនេះសំណាងឲ្យគាត់ឡានគេបុកទៅបែរជាគាត់ដួលប្រកាប់នឹងដីហើយនៅចំកលាអាចចំប្រឡោះប្រឡោះឡានណាហើយចុះបើសិនវាកិនទៅលើកង់ឡានកង់អីទៅបំវាបាត់បង់ជីវិតចឹងសូមពុកម៉ែអាណាព្យាបាលត្រូវប្រយ័ត្នប្រយែងមែនតែនតទៅនឹងក្មេងបាទវាមិនមែនជារឿងមួយដែលថាលេងសើចទេពុកម៉ែបងប្អូនបាទតែទៅទៅហើយជីវិតយើងអត់អាចលក់បានដូចក្នុងផ្សារទេអត់លក់បានដូចបន្លែទេបាទតែបាត់បង់ហើយគឺទៅហើយអត់អាចមានលុយណាយើងទិញមកបានទេបាទចឹងសូមប្រយ័ត្នប្រយែងទាំងអស់គ្នាបាទ បងប្អូនបើសិនជាថ្ងៃនេះខ្ញុំមានផលិតផលរបស់ខ្មែរជាប្រេងឆាដែលអាចជួយដល់សុខភាពបេះដូងបានហើយតម្លៃវាសមរម្យមិនត្រឹមតែប៉ុណ្ណោះវាជាផលិតផលរបស់ខ្មែរហើយមានទាំងប្រាក់រង្វាន់ជូនពុកម៉ែបងប្អូនទៀតបើសិនជាខ្ញុំមានផលិតផលល្អបែបហ្នឹងពុកម៉ែបងប្អូនចង់ប្រើទេបើចង់ប្រើអាចទំនាក់ទំនងមកតាម chat បានបាទ។